នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដែរម្ចាស់ក្សត្រីប្រើគ្រីមឌីអឯងទៅស្មោះស្នេហ៍ជាមួយនឹងនោះចុះអរគុណណាស់អាវរៈជនស្មោះស្នេហ៍ខាប់ទៅយកទឹកមកឲ្យពូមកកៅមុនណាទៅយកទឹកណាដែលតិចបំផុតយកមកឲ្យពូមកក្មួយចាពូចាំផ្លែតពូទឹកតិចមកដល់ហើយលោកពូអើមកឲ្យមកក្មួយយកអត្តជាជឹងមកក្មួយទឹកអត្តជាត្រាំនឹងហើយលោកពូទឹកតិចមិនអាចកាត់បន្ថយកម្ដៅនៅក្នុងចិត្តលោកពូបានទេអុយខ្លួនចាស់ហើយនឹងនិយាយមិនប្រយ័ត្នទៀតអើកូនឌីអើកូនឌីហើយចុះវាមានរឿងស្អីទៅកូនបានជាកូនចិញ្ចោផ្ទះចូលសម្ដែងបែបនេះទៅកើតនោះកូនណែប៉ាវីរឿងមួយកូនឌីខ្មាស់គេដោយសារតែកូនកំមុំប្រត់ចោលទៀតដឹងបើបែបនេះមែននោះក៏វាមិនអត់ថ្នាក់នឹងដែរអូនឯងគិតមើលទៅទៅក៏មិនឲ្យដំណឹងសោះហើយទូរស័ព្ទក៏ទេមិនចូលទៀតណាបានមកមិនបាច់ចាំដំណឹងវាទេនេះសម្បត្តិវាកូនកូនហើយចុះកូនមានដឹងថាគេទៅទីណាទេកូនហើយគេទៅកន្លែងណាហើយគេទៅជាមួយនរណាហើយគេទៅបានសុខទេកូនអូនគិតថាគ្មានអ្វីក្រៅពីតរកន្លែងមួយស្ងាត់ហើយទៅរស់នៅជាមួយនាងមគ្គទេនោះទេហើយហើយវ៉ាន់ឌីហើយវ៉ាន់ឌីហើយវ៉ាន់ឌីប៉ាពិតជាមិនយល់មែនថាឯងកំពុងតែគិតអីហេតុអីបានជាកូនធ្វើបែបនេះបានវាមិនមកវិញចឹងគឺល្អណាស់ប៉ានេះប៉ាស្អប់ខ្ញុំណាស់ទេតែពេលនេះស្អប់ឬក៏ស្រឡាញ់គឺមានសម្រាប់តែខ្ញុំតែម្នាក់ទេពេលនេះអាវ៉ាន់ឌីចេញទៅប៉ាលោកពូខ្ញុំសុំទោសបានហើយចេញទៅយើងគ្មានកូនដូចជាឯងនោះទេទៅនាំគ្នាចេញពីមុខពីមាត់ជើងឲ្យបាត់បាត់ទៅអើកូនសុំទោសណាប៉ាកូនពិតជាស្រឡាញ់គ្នាមែនមែនហើយលោកពូកុំបំបាញ់បំមាក់ពួកជើងទាំងពីរអីពួកជើងពិតជាស្រឡាញ់គ្នាណាឯងនៅមានមុខមកនិយាយជាមួយអញទៀតហ៎ហើអាយលុកថ្លាមអញប្រព័ន្ធនឹងហើយនេះគេទៅជួសគ្រូសាអញនេះនៅសល់អីទៀតអញឆាប់និយាយទៅអញយកកូនអញយកទៅធ្វើអីខ្លះអញជន់ឆ្លីកូនស្រីអញប្រព័ន្ធនឹងហើយនេះអញហ៊ានមកនិយាយអញ្ចឹងជាមួយអញទៀតហ៎យកកំភ្លើងបាញ់បំបាច់ក្បាលនឹងម្ដង
บ้องบ้องไอ้ฉับตาสันเต้บ้องตาเต้บ้องไอ้ฉับไรป่าวีป่าวีก็ขอชื่อก็มันช่องก็ขอชื่อลูกป้าก็ช่างสมบัติแล้วตัวจังไอ้ก็ทวนจังไอ้โอ้นายก็จังได้ขมิ้นจับได้เขาในเต้ก็ไม่มีลึกที่ปีที่นะลึกดิจ้าประชันนะสปางกุมโอนสมรังสำหรับกาเวลตลอดมาวิ่งมาแต่บ้องไงนี่ดอเจี๊ยสบายจัดครั้งนั้นอ๋อยี่มันสบายจัดไหมบาลีรบลิ้นโดนล้าหนึ่งที่เล็กช่องได้บ้องนู่นี่ปัดแม่นี่แม่นตาให้นี่โอนเคยตีมาจ่ายใบลงบ้องก่อนลืมอะไรอย่าบ้องให้ในครั้งปีนี้ทำอย่างติดนะอาดีนะก่อนรถจิ้งปีเตี้ยครั้งเป็นรถปันนี่รถจิ้งปีเตี้ยหาไอ้กับบ้องจับตกท่าจีเรื่องเลี้ยบเดินเตี้ยអូនឆ្លាតគ្រប់យ៉ាងតែបាជាល្ងងត្រង់កន្លែងនេះទៅវិញមកបាទនេះវាជាពីផ្ទះនោះអ្វីគ្រប់យ៉ាងមិនធ្លាប់មកលើកបោះស្បែកប្រព័ន្ធទេអូបោះបាទជាសាក់សាក់ជាលោកអក្យនិជោដល់ឆ្លាតវៃមែនបាញ់ចាំអូនសម្លាញ់មិនបីជួយអបអដល់បងពួកយើងគួរតែរកកន្លែងណាមួយដើម្បីជប់លៀងទៅจำยืนยันไปจมูกนี้นะประปามมือตาคนโปรแอนต์ปีนี้มุ่งหน้าประกาศจริงกี่เต้อไม่กับป้าสู้คนแบบนี้ตัวเองหรือป้าป้าสู้ด้วยซาแต่ป้านั้นมันซื้อดังฉบับตายเมื่อตะกุนดอนกีทฟื้นก้ามันโยกชัดจุกด่าเลยกีนี่ปัจจุบันบ้าจุกจริงนะให้ก็ประชมนั่งปราจีจรันจริงคือป้าบารมนะบารมคล้ายกรมคนโกนชมมันบานยู่ខ្ញុំមិនចង់គិតទេប៉ាកុំអោយថាខ្ញុំនេះជាប៉ាលំអៀងតែពីខ្លះទៅខ្ញុំនៅស្ងៀមក៏មិនបានដែរហើយកូនទៅទៅរកវ៉ាន់ឌីមកវិញមកណាកូនហើយប្រកបក្រុមហ៊ុនឲ្យវ៉ាន់ឌីគេកាន់កាប់ទៅវ៉ាន់ឌីគេប្រកាយជាងបាទលោកប៉ាខ្ញុំក៏គិតដូចជាប៉ាអញ្ចឹងដែរប៉ុន្តែខ្ញុំគិតថាចាំមើលសិនក្រែងលោកពេលក្រោយទៅកូនដូនគេកែខ្លួនបើសិនជាគេមិនកែខ្លួនទេនោះពេលនោះកូននឹងចាត់ការគេតែម្ដងប៉ាគ្រាន់តែជួយគិតទេណាទ្រព្យសម្បត្តិទាំងអស់របស់ប៉ាប៉ានឹងប្រគល់ឲ្យកូនហើយព្រោះប៉ានឹងទៅនៅអាមេរិកដូច្នេះកូនត្រូវជ្រើសរើសអ្នកដឹកនាំដែលល្អបាទលោកប៉ាអរគុណហើយលោកប៉ាប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏សូមជូនពរឲ្យប៉ាទៅសហរដ្ឋអាមេរិកវិញដោយសុវត្ថិភាពអឺប៉ាមិនអីទេអារឿងជិះយន្តហោះនោះដូចជាប៉ាហើយនឹងមកចាប់ផ្ទះអញ្ចឹងលោកប៉ាតើតើមកសុខហេតុអីក៏បញ្ញាប់ទៅវិញមិនលោកប៉ាអណែប៉ាក៏មិនទាន់ដាច់ចិត្តពីស្រុកខ្មែរដែរណាតែមុខចំនួនប៉ះនៅអាមេរិកក៏ធំដុំបើទុកចោលនៅអាមេរិកអញ្ចឹងខ្លាចមានបញ្ហាណាកូនតែសុខភាពរបស់ប៉ានឹងមិនទាន់ល្អនៅឡើយទេហើយនៅសហរដ្ឋអាមេរិកនោះមេឃចុះត្រជាក់ខ្លាំង
វាអាចប៉ះពាល់ដល់សុខភាពរបស់ប៉ាណូប៉ាមិនអីទីកូនអើនៅគឺថ្មីថ្មីនេះប៉ាបានស្រួលឡើងវិញច្រើនហើយដូច្នេះហើយសំខាន់នោះណាគឺកូនត្រូវតែប្រយ័ត្នប្រយែងចំពោះខ្លួនឯងពីបញ្ហាសុខភាពនិងរឿងរកស៊ីណាមីងមានទូរស័ព្ទរោមីងលោកប៉ាលោកប៉ាកូនសុំតែនិយាយទូរស័ព្ទមួយភ្លែតណាទៅចុះកូនសុវត្ថិភាពដែរទេលោកកៃខ្លាញ់ហោះក៏ព្រឹកតែខ្លាញ់ដែរល